សួស្តីអ្នកទាំងអស់គ្នាវិលមកជួបគ្នាម្ដងទៀតហើយជាមួយ Channel DSA ខ្មែរហើយថ្ងៃនេះដែរខ្ញុំមានកម្មវិធីណែនាំអ្នកទាំងអស់គ្នាមួយគឺជាកម្មវិធីដែល record skin ទូរស័ព្ទ Android ហើយកម្មវិធីនោះដែរវាមានឈ្មោះថា My Skin Record ហើយដើម្បីបានកម្មវិធីនេះដែរគឺយើងជាដំបូងឡើយយើងចូលទៅកន្លែង Play Store បន្ទាប់មកទៀតដែរយើងចូលកន្លែង search ហើយយើងវាយពាក្យ My Skin Record នេះមកហើយវាចេញតម្រងបែបនេះខ្ញុំសូមណែនាំអ្នកទាំងអស់គ្នាយក Skin Record ឲ្យមួយលើគេហ្នឹងទៅចុចលើវាមកបន្តមកទៀតតម្រងដំបូងវាចេញតម្រងបែបនេះកន្លែងនេះវាចេញពី install តែដោយសារខ្ញុំបានបើកវាហើយអញ្ចឹងវាលោតពី open ខ្ញុំចុចកន្លែង open មកបន្តមកទៀតដែរវាចេញតម្រងបែបនេះឲ្យអ្នកទាំងអស់គ្នាកន្លែងវីដេអូនេះគឺជាកន្លែងបន្ទុកវីដេអូបន្តែយើងបាន record ហើយបន្ទាប់មក record ចប់បន្ទាប់មកកាមេរ៉ានេះគឺជាកាមេរ៉ាដែលយើងបានថតគឺជាការបន្ទុករូបភាពឬក៏វីដេអូដែលយើងបានថតចប់ហ្នឹងបន្តមកទៀតកន្លែង setting នេះខ្ញុំសូមណែនាំអ្នកទាំងអស់គ្នាគឺកន្លែង setting ហ្នឹងទី1គឺជាទំហំប្រភេទវីដេអូដែលយើងចង់បានប្រមាណដាក់ប៉ុណ្ណឹងមកមួយទៀតគឺជាប្រភេទវីដេអូដែលយើងចង់បានអីយើងដាក់នឹងមកណាបន្តមកទៀតយើងចុចពាក្យអានេះ FPS នេះគឺជាទំហំប្រភេទវីដេអូដូចគ្នាកន្លែងនេះគឺជាកន្លែងសំខាន់ record audio នៅពេលដែលអ្នកទាំងអស់គ្នាចូលមកកម្មវិធីនេះទំហំបែបនេះអញ្ចឹងណាគឺវាលោតឡើងនេះគឺអស់ឬក៏ on បើសិនអ្នកទាំងអស់គ្នាចង់បាន record ទាំងសំឡេងរបស់អ្នកទាំងអស់គ្នាត្រូវយកបើកសញ្ញាដូចខ្ញុំអញ្ចឹងមកមានន័យថានៅពេលដែលយើងថតវីដេអូវានឹងលោតជាប់អញ្ចឹងលោតជាប់សំឡេងរបស់យើងដែរលោតជាប់សំឡេងរបស់យើងទាំងវីដេអូបើករណីយើងបិទមានន័យថាសំឡេងរបស់យើងគឺអត់ឮទេបានតែវីដេអូមកទេគឺសំឡេងរបស់យើងអត់ឮទេណាហើយកន្លែង show record window មានន័យថានៅពេលដែលយើងបិទអាហ្នឹងគឺកន្លែងនីតិរបស់ខ្ញុំនេះកន្លែងនីតិរបស់ខ្ញុំចុចបង្ហាញអ្នកទាំងអស់គ្នាហ្នឹងគឺវាអត់មានទេគឺវាបិទដែរហើយនេះកន្លែងមួយទៀតនេះមួយទៀតដែរគឺកន្លែងនៅពេលដែលយើងចុចបើកវាលោត1 2 3ឲ្យយើងណាអញ្ចឹងនៅពេលដែលយើងបិទអាហ្នឹងគឺក៏វាអត់លោតអាហ្នឹងដែរហើយវីដេអូហើយកម្មវិធីហ្នឹងវាស្រួលប្រើមានថានៅពេលដែលយើងចូលតម្រងបែបហ្នឹងហើយវានឹងលោតដល់កន្លែងរូបនីតិរបស់ខ្ញុំហ្នឹងណានីតិលើអេក្រង់ទូរស័ព្ទខ្ញុំហ្នឹងកន្លែងនីតិហ្នឹងវានឹងលោតមកអញ្ចឹងហើយយើងចុចចេញវិញមកទោះបីយើងចេញផុតពីកម្មវិធីហ្នឹងក៏ដោយអាកម្មវិធី record របស់យើងហ្នឹងវាទៅលោតអញ្ចឹងបន្តមកទៀតកន្លែងកម្មវិធី record ហ្នឹងសម្រាប់ធ្វើអីគឺមានមុខងារវាដែរនេះចូលមកទី1គឺកន្លែងកាមេរ៉ាមានថាយើងអាចថតរូបភាពបានខ្ញុំសូមថតរូបភាពឲ្យអ្នកទាំងអស់មើលមួយនេះហ្នឹងហើយអ្នកទាំងអស់ឃើញរូបហ្នឹងអត់គឺវាចេញរូបតម្រូវបែបហ្នឹងហើយអ្នកទាំងអស់គ្នាមិនបាច់ save ទេចុចខ្វែងវិញទៅវានឹងលោតជាប់ហើយបន្តមកទៀតកន្លែង pass សញ្ញាថ្មីកដោគឺកន្លែង stop video នៅពេលយើងចុចសញ្ញាហ្នឹងទៅវីដេអូរបស់យើងនឹង stop ហើយកន្លែងសញ្ញារូប4ជ្រុងនេះមានថាយើង play វីដេអូយើងសាថ្មីមានថាបើយើងចង់ប្រើវាយើង play វីដេអូសាថ្មីអ្នកទាំងអស់គ្នាយើងចុចលើហ្នឹងមក4ជ្រុងហើយជិះក្នុងបែបនេះវានឹងនាំអ្នកទាំងអស់គ្នាទៅមើលវីដេអូអ្នកទាំងអស់គ្នាបាន record ចប់ហ្នឹងហើយចុចវា play ទៅវានឹងមើលវីដេអូនឹងបានហើយចំពោះការ record កម្មវិធី record ហ្នឹងខ្ញុំមានតែប៉ុណ្្នឹងទេណែនាំអ្នកទាំងអស់គ្នាហើយអ្នកទាំងអស់គ្នាអាចទៅតាមខ្ញុំបានហើយបើសិនជាមានចម្ងល់អីអ្នកទាំងអស់គ្នាអាច comment នៅខាងក្រោមបានខ្ញុំនឹងប្រាប់ពីរបៀបធ្វើវាបាទហ្នឹងហើយអរគុណហើយអរគុណដែរចំពោះការតាមដានមើលវីដេអូរបស់ខ្ញុំតាំងពីដើមរហូតដល់ចប់សូម subscribe និងសញ្ញារូបកណ្ដឹងដើម្បីបានវីដេអូថ្មីពី channel របស់ខ្ញុំបាទសូមអរគុណ